សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះ admin នឹងសម្រាយរឿងភាគទូរទស្សន៍បែបវិទ្យាសាស្ត្រដ៏រន្ធត់មួយដែលមានចំណងជើងថា Invasion រដូវកាលទី1តោះឥឡូវយើងចូលទៅកាន់ខ្សែរឿងរបស់យើងទាំងអស់គ្នារឿងនេះបានចាប់ផ្ដើមនៅវាលខ្សាច់នៃតំបន់អារ៉ាប់មួយអ្នកគង្វាលសត្វអូតម្នាក់បានប្រទះឃើញរូបរាងដ៏ចម្លែកមួយកំពុងតែរត់កាត់ខ្សាច់នៅពេលដែលវាមកជិតសត្វអូតក៏បានផ្អើលហើយក៏បានរត់គេចប៉ុន្តែបុរសចំណាស់រូបនេះបានឈរថ្មឹងសម្លឹងមើលទៅកាន់វត្ថុដ៏អាត់កំបាំងនោះលុះត្រាតែវាបានមកដល់ទើបគាត់បានឃើញរូបរាងពិតរបស់វាគឺជាវត្ថុដ៏ចម្លែកដែលមានរាងត្រីកោណសម្លេងមួយបានផ្ទុះឡើងមួយរំពេចធ្វើឲ្យបុរសចំណាស់រូបនោះបានផ្លោងទៅលើអាកាសទន្ទឹមនឹងនោះដែរភូមិតូចមួយនៅភាគខាងជើងរបស់ទីក្រុងញូវយ៉កស្នងការម្នាក់កំពុងតែត្រៀមចូលនិវត្តន៍ប៉ុន្តែគាត់ត្រូវបានគេហៅឲ្យមកបំបែកសំណុំរឿងមួយចុងក្រោយដោយមនុស្សម្នាក់បានបាត់ខ្លួនហើយអ្នកស្រុកចំនួន2នាក់បានលួចរថយន្តពីក្នុងកសិដ្ឋានក្បែរនោះប៉ុន្តែពួកគេបានបាត់ខ្លួនដោយគ្មានបន្សល់ដានអ្វីនោះទេដោយគិតថាវាគ្រាន់តែជាបទឧក្រិដ្ឋតូចតាចមួយស្នងការម្នាក់នោះមិនបានព្រួយបារម្ភខ្លាំងពេកទេរហូតដល់តែគាត់បានប្រទះឃើញអ្វីមួយខុសប្លែកពីធម្មតានៅក្នុងចំការពោតឡើងទៅខាងលើប៉មសង្កេតរបស់កសិដ្ឋានគាត់ក៏បានឃើញរណ្ដៅដ៏ធំមួយនៅចំកណ្ដាលដែលមានសត្វក្អែកហើរជុំវិញគាត់ហើយនឹងប៉ូលីសម្នាក់ទៀតក៏បានបញ្ញាប់ទៅពិនិត្យហើយក៏បានឃើញរថយន្តដែលបាត់នោះដែលត្រូវបានបោះបង់ចោលនៅក្បែរនោះពួកគេក៏បានសន្មតថាអ្នកស្រុកទាំងពីរនាក់បានបុកនឹងអ្វីម្យ៉ាងហើយបានរគេចខ្លួនប៉ុន្តែសត្វក្អែកមួយវងក៏បានចុះមកដើម្បីវាយប្រហារមកលើពួកគេភ្លាមពួកគេក៏បានក្រាបចុះដើម្បីការពារខ្លួនដើម្បីស្រាយសំណុំរឿងនេះលោកស្នងការក៏បានសម្ភាសមិត្តភ័ក្តិរបស់អ្នកស្រុកដែលបានបាត់ខ្លួនតែពីរនាក់នោះបន្ទាប់មកគាត់ក៏បានសួរចម្លើយមិត្តស្រីរបស់បុរសម្នាក់ប៉ុន្តែហាក់ដូចជាគ្មាននរណាម្នាក់បានដឹងទេថាបុរសទាំងពីរនាក់បានទៅទីណាបន្ទាប់ពីត្រឡប់មកវិញលោកស្នងការក៏បានប្រាប់ទៅកាន់កូនចៅរបស់គាត់ថាកាលពីច្រើនទសវត្សរ៍មុនគាត់បានធ្វើការលើករណីបាត់ខ្លួនទៅលើមនុស្សម្នាក់ស្តីនឹងករណីនេះដែរទោះបីជាគាត់បានរកឃើញនាងក៏ដោយប៉ុន្តែនាងបានស្លាប់ពីថ្ងៃបន្ទាប់នៅក្នុងឧបទ្ទវហេតុដ៏សោកសៅមួយការបរាជ័យនោះបានតាមឡងគាត់តាំងពីពេលនោះមកហើយថ្ងៃនេះព្រឹត្តិការណ៍ដ៏ចម្លែកបានធ្វើឲ្យគាត់មានអារម្មណ៍ថានេះគឺជាឱកាសរបស់គាត់ក្នុងការសងសឹកទៅលើសំណុំរឿងកាលពីមុនរបស់គាត់ល្ងាចនោះអ្នកស្រុកក៏បានជួបជុំគ្នាដើម្បីរៀបចំពិធីជប់លៀងចូលនិវត្តន៍របស់គាត់ប៉ុន្តែលោកស្នងការមានអារម្មណ៍មិនល្អហើយបន្ទាប់ពីថ្លែងសន្ទរកថាខ្លីមួយរួចគាត់ក៏បានចេញទៅដោយស្ងៀមស្ងាត់គាត់ក៏បានត្រឡប់ទៅដល់កន្លែងរណ្ដៅវិញដោយសង្ឃឹមថានឹងបានរកឃើញតម្រុយខ្លះពីបុរសដែលបានបាត់ខ្លួនភ្លាមនោះខ្សាច់នៅខាងក្រោមជើងរបស់គាត់ក៏ចាប់ផ្ដើមញ័រដោយគិតថាបុរសទាំងពីរនាក់នោះអាចកប់នៅខាងក្រោមលោកស្នងការក៏បានចាប់ផ្ដើមកាយប៉ុន្តែវាគឺជាដាស់អ្វីមួយដ៏គួរឲ្យខ្លាចវត្ថុដ៏ចម្លែកពណ៌ខ្មៅបានចេញពីក្នុងដីហើយក៏បានវាយប្រហារគាត់ភ្លាម UFO ថ្លាមួយក៏បានហោះពីលើក្បាលរបស់គាត់យ៉ាងស្ងៀមស្ងាត់នៅឯ Long Island ទីក្រុងញូវយ៉កអានីសាហើយនិងប្តីរបស់នាងដែលមានឈ្មោះថា Manny ហើយនិងកូនរបស់ពួកគេ2នាក់កំពុងតែរៀបចំទៅធ្វើការធម្មតាហើយនឹងជូនកូនរបស់ពួកគេទៅរៀនអ្វីហាក់ដូចជាធម្មតារហូតតតែមានគ្រោះមហន្តរាយមួយបានកើតឡើងនៅពេលដែលក្មេងៗបានទៅដល់សាលារៀនបាតុភូតដ៏ចម្លែកមួយក៏បានកើតឡើងនៅក្នុងទូទាំងថ្នាក់រៀនក្មេងទាំងអស់បានចាប់ផ្ដើមឈាមច្រមុះដោយឯងលើកលែងតែកូនប្រុសរបស់អានីសាម្នាក់តែប៉ុណ្ណោះហើយគេមានឈ្មោះថាលូកដោយមានការព្រួយបារម្ភអានីសាក៏បានបញ្ញាប់ទៅកាន់សាលារៀនរបស់កូនរបស់ពួកគេក្មេងៗរាប់សិបនាក់កំពុងតែហូរឈាមហើយគ្មាននរណាម្នាក់ដឹងពីមូលហេតុឡើយនៅពេលដែលរកឃើញកូនរបស់នាងរួចបុគ្គលិកម្នាក់ក៏បានប្រាប់នាងថាលោកគឺជាមនុស្សតែម្នាក់គត់ដែលមិនបានរងផលប៉ះពាល់ដោយខ្លាចពីសុវត្ថិភាពរបស់ពួកគេអានីសាក៏បាននាំកូនទៅកាន់មន្ទីរពេទ្យនៅទីនោះគ្រូពេទ្យក៏បានពិនិត្យកូនស្រីរបស់នាងហើយក៏បានរកឃើញថាអាការៈរបស់នាងគឺធម្មតាអានីសាបានទូរស័ព្ទទៅកាន់ប្តីរបស់នាងប៉ុន្តែមិនមានការឆ្លើយតបនោះទេនៅពេលដែលនាងបានត្រឡប់មកដល់ផ្ទះវិញនាងក៏បានពិនិត្យទីតាំងរបស់ Manny ដោយបានប្រើប្រាស់ GPS តាមដាននៅលើ tablet របស់នាងហើយក៏បានមានការភ្ញាក់ផ្អើល
នៅពេលដែលដឹងថាប្តីរបស់នាងមិនបាននៅកន្លែងធ្វើការនោះទេដោយមានការសង្ស័យអានីសាក៏បាននាំកូនរបស់នាងជិះតាមសញ្ញានោះរហូតទាល់តែរកឃើញមែននីដែលកំពុងតែលួចលាក់តាក់ទងជាមួយនឹងស្ត្រីម្នាក់ត្រឡប់មកផ្ទះវិញនាងក៏បានស៊ើបអង្កេតពីប្រវត្តិរបស់ស្ត្រីម្នាក់នោះហើយក៏បានដឹងថានាងមិនត្រឹមតែស្រស់ស្អាតប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាអ្នកសរសេរប្លុកអាហារដ៏ជោគជ័យម្នាក់ទៀតផងការប្រៀបធៀបនេះបានធ្វើឲ្យអានីសាមានអារម្មណ៍ថាខ្លួនឯងអន់ជាខ្លាំងល្ងាចនោះនៅពេលដែលមែននីបានត្រឡប់មកផ្ទះវិញអានីសាក៏បានចម្អិនអាហារដ៏ឆ្ងាញ់ដោយប្រើប្រាស់រូបមន្តរបស់ស្ត្រីម្នាក់នោះទោះបីជាមែននីឃ្លានឬក៏អត់ក៏ដោយក៏នាងនៅតែទទូចឲ្យគាត់ញ៉ាំអាហាររបស់នាងមែននីដឹងថាអានីសាបានដឹងអ្វីទាំងអស់ការប្រឈមមុខដាក់គ្នាកាន់តែខ្លាំងឡើងភ្លាមនោះដីក៏ចាប់ផ្ដើមរញ្ជួយយ៉ាងខ្លាំងគ្មានពេលឆ្លោះគ្នានោះទេអានីសាហើយនិងមែននីក៏បានប្រញាប់ទៅរកកូនរបស់ពួកគេហើយក៏បានព្យាយាមជួយសង្គ្រោះពួកគេដោយពួកគេមិនដឹងថានេះគឺជាការចាប់ផ្ដើមនៃការលុកលុយរបស់អេលៀននៅទីក្រុងតូក្យូប្រទេសជប៉ុនអវកាសយានិកដែលមានឈ្មោះថាហ៊ីណាតាជិតនឹងចាប់ផ្ដើមបេសកកម្មរយៈពេល1ឆ្នាំទៅកាន់ស្ថានីយអវកាសអន្តរជាតិមិត្តស្រីរបស់នាងគឺយ៉ាម៉ាតូដែលជាមនុស្សស្រីដូចគ្នាបានធ្វើការនៅឯមជ្ឈមណ្ឌលអវកាសរបស់ជប៉ុនដែលនាងគឺជាអ្នកស្រាវជ្រាវម្នាក់នៅពេលដែលការបាញ់បង្ហោះខិតជិតមកដល់យ៉ាម៉ាតូក៏បានប្រើលេសពិនិត្យឧបករណ៍ដើម្បីចូលទៅខាងក្នុងយានអវកាសហើយនិយាយលាគ្នាជាមួយនឹងហ៊ីណាតាដោយសម្ងាត់នៅពេលដែលការរាប់ថយក្រោយបានចាប់ផ្ដើមអ្នកវិទ្យាសាស្ត្រទាំងអស់បានមើលដោយភ័យព្រួយនៅពេលដែលគ្រាប់រ៉ុកែតហោះឡើងទៅខាងលើជាមួយនឹងការរាប់ថយក្រោយក្នុងបន្ទប់បញ្ជាគ្រាប់រ៉ុកែតក៏បានហោះឡើងទៅក្នុងលំហអវកាសដ៏ជោគជ័យហើយក៏បានចូលដកជាមួយនឹងស្ថានីយអវកាសអន្តរជាតិនៅពេលដែលអ្នករាល់គ្នាគិតថាបេសកកម្មរបស់ពួកគេកំពុងតែដំណើរការដោយរលូនគ្រោះមហន្តរាយមួយក៏បានកើតឡើងដោយគ្មានការព្រមានយានអវកាសរបស់ហ៊ីណាតាក៏បានចាប់ផ្ដើមរញ្ជួយយ៉ាងខ្លាំងយានអវកាសបានបុកជាមួយនឹងវត្ថុអ្វីមួយកម្លាំងដ៏ខ្លាំងបានបឺតមនុស្សគ្រប់គ្នាចេញទៅក្នុងលំហអវកាសទន្ទឹមនឹងនោះដែរនៅក្នុងទីក្រុងដែលអានីសាហើយនិងគ្រួសាររបស់នាងរស់នៅការរញ្ជួយដីបានកើតឡើងនៅក្នុងតំបន់របស់ពួកគេភ្លាមពួកគេបានមើលទៅខាងក្រៅបង្អួចហើយមានការភ្ញាក់ផ្អើលដោយសារតែការបំផ្លិចបំផ្លាញនៅខាងក្រៅមែននេះក៏បានប្រាប់ទៅកាន់អានីសាឲ្យនាំកូនរបស់ពួកគេទៅក្នុងបន្ទប់ខាងក្រោមខណៈគាត់បានចេញទៅពិនិត្យមើលស្ថានភាពនៅខាងក្រៅអ្នកខ្លះជឿថាវាគឺជាការផ្ទុះអ្វីមួយហើយអ្នកខ្លះទៀតគិតថាវាប្រហែលជាខ្យល់ព្យុះកំបុតត្បូងមិនយូរប៉ុន្មានពួកគេក៏បានចាប់ផ្ដើមរកឃើញថាផ្ទះរបស់អានីសាមិនមានការខូចខាតនោះទេដោយបង្កឲ្យមានពាក្យចចាមអារាមថាគ្រួសាររបស់នាងមានជាប់ពាក់ព័ន្ធនឹងរឿងនេះលោកក៏បានស្រែកពីក្នុងផ្ទះអានីសាហើយនិងមែននីក៏បានប្រញាប់ចូលទៅរកលោកដែលកំពុងតែអង្វរសំឡេងដ៏ចម្លែកមួយឲ្យឈប់វាគឺជាសំឡេងមួយដែលកំពុងតែនិយាយថាវ៉ាជូកំពុងតែលាន់នៅក្នុងត្រចៀករបស់លោកពេលសភាពរបស់លោកត្រឡប់មកធម្មតាវិញបង្អួចនៅក្នុងផ្ទះទាំងអស់ក៏បានបែកខ្ទេចខ្ទីដោយគ្មានមូលហេតុពួកគេបានព្យាយាមរត់គេចចេញភ្លាមប៉ុន្តែឡានមិនព្រមបញ្ឆេះនោះទេគ្មានសញ្ញាអ្វីទាំងអស់ហើយប្រព័ន្ធរបស់ឡានតម្រូវឲ្យមានការតភ្ជាប់ជាមួយនឹងអ៊ីនធឺណិតមែននេះបានអស់សង្ឃឹមហើយបានសុំជិះជាមួយនឹងអ្នកជិតខាងប៉ុន្តែរថយន្តរបស់ពួកគេពេញអស់ទៅហើយគួរឲ្យភ្ញាក់ផ្អើលនោះមែននេះបានប្រាប់ពួកគេឲ្យយកគាត់តែម្នាក់ទៅបានហើយបំរុងនឹងទុកគ្រួសាររបស់គាត់ចោលប៉ុន្តែអ្នកជិតខាងមិនបានអើពើនោះទេហើយក៏បានបើកឡានចេញទៅអានីសាក៏បានឮសំឡេងទាំងអស់តែនាងនៅតែមិនបោះបង់គាត់ចោលនាងបានចូលទៅក្នុងរថយន្តហើយក៏បានព្យាយាមម្ដងហើយម្ដងទៀតរហូតទាល់តែម៉ាស៊ីនបានដំណើរការឡើងវិញនៅកន្លែងផ្សេងទៀតនៅក្នុងចក្រភពអង់គ្លេសក្មេងប្រុសម្នាក់ដែលមានឈ្មោះថា Casper គឺជាក្មេងប្រុសដែលមានជំងឺប្រចាំកាយហើយតែងតែត្រូវបានក្មេងៗខិលខូចមួយចំនួនធ្វើបាបនៅឯសាលារៀនមិត្តរួមថ្នាក់របស់ Casper ដែលមានឈ្មោះថា Monty ដែលមកពីគ្រួសារអ្នកមានតែងតែ bully Casper ព្រឹកឡើងពេល Casper បានមកដល់សាលាភ្លាម Monty ក៏បានបុកជាមួយនឹង Casper ដោយចេតនាធ្វើឲ្យថ្នាំបានជ្រុះរាយបាយ Monty បានចំអកឥតឈប់ឈររហូតដល់គ្រូបង្រៀនបានចូលមកដល់ដើម្បីបញ្ឈប់ Monty Casper ក៏បានទៅក្នុងបន្ទប់ទឹកដើម្បីលេបថ្នាំហើយពេលមានអារម្មណ៍ធូរស្រាលបន្តិច
Casper ក៏បានឡើងជិះឡានក្រុងរបស់សាលារៀនហើយនោះគឺជាថ្ងៃដើរលេងពេលដែលកំពុងតែធ្វើដំណើរនោះឡានក្រុងក៏បានចាប់ហ្វ្រាំងយ៉ាងខ្លាំងធ្វើឲ្យសៀវភៅគំនូររបស់ Casper បានជ្រុះចេញមកក្រៅ Jamila បានរើសសៀវភៅឡើងហើយក៏បានចាប់អារម្មណ៍នឹងអ្វីដែលនាងបានឃើញអ្នកទាំងពីរបានចុះសម្រុងនឹងគ្នាយ៉ាងឆាប់រហ័សហើយក៏បានក្លាយជាមិត្តភក្តិនឹងគ្នាផងដែរប៉ុន្តែនៅពាក់កណ្ដាលផ្លូវទូរស័ព្ទរបស់សិស្សទាំងអស់ក៏បានដាច់សេវាភ្លាមៗចំណែកឯ Casper ក៏បានប្រកាច់ភ្លាមនោះហាក់ដូចជាមានអាចផ្កាយបានធ្លាក់នៅខាងក្រៅតែបានបង្កឲ្យមានការរង្គើយ៉ាងខ្លាំងចំណែកឯឡានក្រុងដែលបានដឹកសិស្សទាំងអស់ក៏បានធ្លាក់ពីលើច្រាំងថ្មមួយមកដល់ទីក្រុងតូក្យូវិញយ៉ាម៉ាតូបានបង្ហាញពីការនឹកដល់ហ៊ីណាតាយ៉ាងខ្លាំងបន្ទាប់ពីនាងបានចាក់ចែងទៅនាងក៏បានថតវីដេអូជាច្រើនដោយគ្រោងនឹងបង្ហាញដល់ហ៊ីណាតានៅពេលដែលនាងបានត្រឡប់មកវិញប៉ុន្តែយ៉ាម៉ាតូបានទទួលទូរស័ព្ទបន្ទាន់ពីមជ្ឈមណ្ឌលអវកាសឲ្យនាងប្រញាប់ទៅទីនោះនាងបានដឹងថាយានអវកាសរបស់ហ៊ីណាតាបានបាត់បង់ការតាក់ទងអស់ជាច្រើនម៉ោងចំណែកឯយានអវកាសរបស់ប្រទេសជាច្រើនទៀតក៏បានបាត់បង់ការតាក់ទងផងដែរគ្រប់គ្នាបានសន្មតថាវាគឺជាព្យុះ Cosmic Storm យ៉ាម៉ាតូបានពិនិត្យមើលកំណត់ហេតុហើយក៏បានរកឃើញថាក្រុមរបស់ហ៊ីណាតាបានបញ្ជូនសញ្ញាអាសន្នមួយនៅពេលដែលការតាក់ទងមានឡើងវិញយ៉ាម៉ាតូក៏បានទាញយកវីដេអូចុងក្រោយបង្អស់ដែលបញ្ជូនពីយានអវកាសហើយក៏បានឃើញរូបភាពរ៉ូណូធំមួយនៅក្នុងកាប៊ីនគ្រប់គ្នាជឿថាក្រុមអវកាសយានិកបានស្លាប់បាត់បង់ជីវិតអស់ទៅហើយដោយមានទុក្ខសោកយ៉ាម៉ាតូក៏បានទៅបារក្នុងពេលនោះនាងក៏គិតថានាងបានឃើញស្រមោលរបស់ហ៊ីណាតាហើយក៏បាននាំមនុស្សចម្លែកម្នាក់នោះមកកាន់ផ្ទះរបស់នាងនៅឯមូលដ្ឋានយោធាមួយកន្លែងនៅវាលខ្សាច់អារ៉ាប់បុរសម្នាក់ដែលមានឈ្មោះថា Trev កំពុងតែដឹកនាំក្រុមរបស់គាត់ដើម្បីប្រឆាំងនឹងក្រុមភេរវកម្មនៅក្នុងតំបន់ដ៏ច្របូកច្របល់មួយដើម្បីរក្សាសន្តិភាពទោះបីជាគាត់មើលទៅស្ងប់ស្ងាត់ហើយនឹងមានភាពរឹងមាំតាមពិតទៅគាត់មានបន្ទុកមួយបេសកកម្មនេះបានធ្វើឲ្យអាពាហ៍ពិពាហ៍របស់គាត់មានការប្រេះស្រាំថ្ងៃបន្ទាប់ក្រុមរបស់ Trev ក៏បានទទួលភារកិច្ចមួយក្រុមមួយទៀតបានបាត់ការតាក់ទងពួកគេត្រូវចូលទៅក្នុងភូមិមួយដើម្បីស៊ើបអង្កេត Trev បានសង្ស័យថានេះគឺជាអន្ទាក់របស់សត្រូវចំណែកឯស្ត្រីចំណាស់ម្នាក់បានចង្អុលបង្ហាញពួកគេទៅកាន់សាលារៀនមួយនៅទីនោះ Trev ក៏បានឃើញក្មេងប្រុសម្នាក់ដែលបានហូរឈាមច្រមុះកំពុងតែគូររង្វង់នៅលើតុរបស់ខ្លួន Trev ក៏បានសួរទៅកាន់ក្មេងប្រុសម្នាក់នោះថាតើគេបានឃើញទាហានណាម្នាក់ដែលពាក់ឯកសណ្ឋានដូចជាពួកគេដែរឬទេប៉ុន្តែក្មេងប្រុសម្នាក់នោះមិនបានឆ្លើយទេផ្ទុយទៅវិញក្មេងម្នាក់នោះបានចង្អុលទៅកាន់ផ្សែងដ៏ក្រាស់ដែលកំពុងតែខ្មួខ្មាញ់នៅពីចម្ងាយពួកគេបានចូលទៅជិតវាហើយក៏បានរកឃើញវិទ្យុតាក់ទងមួយព្យុះខ្សាច់ដ៏ខ្លាំងនោះបានបោកបក់មករកពួកគេទាហានជាច្រើនបានរងរបួសនៅពេលដែលព្យុះបានរលាយទៅបាត់ Trev គឺជាមនុស្សតែម្នាក់គត់ដែលនៅមានជីវិតចំណែកឯអ្នកផ្សេងទៀតបានបាត់ខ្លួនអស់ទៅហើយគាត់បានដើរត្រេកត្រត់ដើម្បីតម្រង់ទៅកាន់រថយន្តមួយគ្រឿងដោយបានព្យាយាមតាក់ទងទៅកាន់មូលដ្ឋានប៉ុន្តែការតាក់ទងទាំងអស់ត្រូវបានកាត់ផ្តាច់ចំណែកឯស្មារបស់គាត់ក៏មានរបួសថែមទៀតដោយសារតែរថយន្តត្រូវបានបំផ្លាញ Trev គ្មានជំរឿអ្វីក្រៅពីធ្វើដំណើរឆ្លងកាត់វាលខ្សាច់ដោយថ្មើរជើងឡើយដោយសារខ្វះជាតិទឹកហើយនឹងមានរបួសផងគាត់ក៏បានដួលសន្លប់នៅពាក់កណ្ដាលផ្លូវក្នុងសភាពស្រពេចស្រពិលដោយសុបិនគាត់គិតថាគាត់បានឃើញប្រពន្ធរបស់គាត់ប៉ុន្តែនៅពេលដែលគាត់ដឹងខ្លួនវិញតាមពិតគឺជាបរិសុទ្ធអារ៉ាប់ម្នាក់តែប៉ុណ្ណោះ Trev បានឈោងយកអាវុធរបស់គាត់ប៉ុន្តែបរិសុទ្ធម្នាក់នោះមិនមែនជាសត្រូវនោះទេផ្ទុយទៅវិញបរិសុទ្ធម្នាក់នោះក៏បានបោះដបទឹកឲ្យ Trev បន្ទាប់ពីផឹកទឹករួច Trev ក៏បានធូរស្បើយខ្លះទោះបីជាពួកគេមិនអាចយល់ពីគ្នាក៏ដោយក៏ Trev បានព្យាយាមទំនាក់ទំនងដោយបានសួរអំពីក្រុមរបស់គាត់ដែលបានបាត់ខ្លួនបរិសុទ្ធអារ៉ាប់ម្នាក់នោះបានជ្រៀកឈើមួយដើមជា7ដុំនៅលើដីចំណែកឯ Trev ក៏បានសន្មតថានោះប្រហែលជាគ្នារបស់គាត់ទាំង7នាក់ដែលបានបាត់ខ្លួននោះហើយក៏បានព្យាយាមឲ្យបរិសុទ្ធម្នាក់នោះនាំផ្លូវដើម្បីស្វែងរកពួកគេតែ Trev បានសន្លប់ម្ដងទៀតពេលភ្ញាក់ឡើងមកវិញបរិសុទ្ធអារ៉ាប់ម្នាក់នោះកំពុងតែព្យាបាលឲ្យគាត់នៅញូវយ៉កការចរាចរណ៍បានចាប់ផ្ដើមអានីសាកំពុងតែបើកឡាននៅក្នុងទីក្រុងដោយបានឃើញការស្ទះចរាចរណ៍ហើយនឹងសេរ៉ែនរបស់ប៉ូលីសហើយនឹងរថយន្តពលិតអគ្គីភ័យគ្រប់ទីកន្លែងនាងយល់ថាទីក្រុងមួយនេះកំពុងតែធ្លាក់ចូលទៅក្នុងភាពចលាចលមិនអាចគ្រប់គ្រងបានទេ
ហើយក៏បានសម្រេចថាពួកគេនឹងចេញពីទីនេះវិញនៅលើស្ពានពួកគេបានឃើញអគ្គិសនីនៅក្នុងទីក្រុងបានដាច់ទាំងអស់ដោយដឹងថាវិបត្តិកាន់តែធ្ងន់ធ្ងរពួកគេក៏បានបើកឡានចេញទៅរហូតទៅដល់កន្លែងសម្រាកមួយអានីសាបានឈប់ឡានដើម្បីសាកថ្មហើយនឹងទិញសម្ភារៈផ្សេងៗនាងបានចូលទៅក្នុងហាងជាមួយនឹងកូនខណៈមែននីនៅចាំឡាននៅក្នុងហាងពួកគេក៏បានឃើញព័ត៌មានដែលបានបង្ហាញពីភាពចលាចលរាលដាលទូទាំងប្រទេសទូរទស្សន៍ខ្លះបានប្រកាសថាសង្គ្រាមបានផ្ទុះឡើងហើយភ្លាមៗនោះអានីសាក៏បានឃើញមែននីកំពុងតែជជែកទាំងសរសៃកជាមួយនឹងបរិសម្នាក់នៅឯចំណតឡានព្រោះអីឡានរបស់ពួកគេមិនអាចសាកថ្មបានឡើយដូច្នេះអានីសាក៏បានលួចយកសោឡានរបស់អ្នកដទៃរួចបានហៅមែននីឲ្យឡើងឡានហើយក៏បានបើកចេញទៅតែម្ដងពួកគេបានបើករថយន្តជាច្រើនម៉ោងរហូតទាល់តែទៅដល់អូតែលមួយចំណែកឯមែននីនៅតែលួចលាក់តាក់ទងជាមួយនឹងមិត្តស្រីរបស់គាត់ចំពោះ Casper ហើយនិងក្រុមសិស្សដែលធ្លាក់ពីលើជម្រាលភ្នំគ្មាននរណាម្នាក់របួសធ្ងន់នោះទេប៉ុន្តែគ្រូបង្រៀនរបស់ពួកគេត្រូវគៀបជាប់នៅនឹងកៅអីហើយនឹងមានរបួសធ្ងន់ធ្ងរ Casper ក៏បានព្យាយាមជួយគាត់ប៉ុន្តែ Monty បានចោទប្រកាន់ Casper ថារូគេគឺជាអ្នកបង្កគ្រោះថ្នាក់ដល់គ្រប់គ្នា Monty ក៏បានបោកបញ្ឆោតឲ្យសិស្សផ្សេងៗទៀតជឿមកលើខ្លួនសិស្សខ្លះក៏បានចង់ឡើងដើម្បីទៅស្វែងរកជំនួយប៉ុន្តែ Monty បានអះអាងថាមានតែការរងចាំឲ្យគេមកជួយតែប៉ុណ្ណោះសិស្សទាំងអស់មានការខ្លាច Monty ហើយក៏បានធ្វើតាមប៉ុន្តែ Casper មិនចង់រងចាំនោះទេដោយដឹងថាថ្នាំរបស់ខ្លួនក៏ជិតអស់បើសិនបាននៅបន្តគេនឹងត្រូវស្លាប់ដោយសារតែមិនមានថ្នាំដើម្បីលេប Casper ក៏បានបង្កាត់ភ្លើងជាសញ្ញាដើម្បីហៅជំនួយប៉ុន្តែ Monty បានឃើញហើយបានធ្វើជាចិត្តល្អនិងបានប្រាប់ពីបញ្ហាជីវិតគ្រួសាររបស់ខ្លួនចំណែក Casper ក៏បានប្រាប់ពីអាថ៌កំបាំងរបស់ខ្លួនឲ្យ Monty បានដឹងវិញតែ Monty បានចាប់ផ្ដើមសើចចំអក Casper វាគឺជាការកុហកដើម្បីប្រមាថ Casper តែប៉ុណ្ណោះយប់នោះ Monty ក៏បានយកអាហាររបស់ពួកគេទាំងអស់ទៅទុកសិស្សខ្លះបាននាំគ្នាប្រឆាំងចំណែក Monty បានតម្រូវឲ្យមានការបោះឆ្នោតហើយក៏បានប្រើប្រាស់អាថ៌កំបាំងរបស់ Casper ដើម្បីបង្ខំឲ្យ Casper គាំទ្រខ្លួនដោយមានការបង្ខំពី Monty ក៏ទទួលបានជ័យជំនះហើយក៏បានក្លាយជាអ្នកដឹកនាំដើម្បីកាន់កាប់អាហារទាំងអស់នៅពេលដែលគ្រប់គ្នាកំពុងតែដេក Monty ក៏បានលួចចេញរួចក៏បានពន្លត់ភ្លើងសញ្ញារបស់ Casper នៅជប៉ុនយ៉ាម៉ាតូគិតថាឧបទ្ទវហេតុយានអវកាសនោះមិនមែនជារឿងធម្មតាទេនាងបានត្រឡប់ទៅកាន់មជ្ឈមណ្ឌលអវកាសវិញដោយមានបំណងស្វែងរកការពិតប៉ុន្តែព្រឹត្តិការណ៍នេះត្រូវបានរដ្ឋាភិបាលបិទបាំងមានតែក្រុមអ្នកស៊ើបអង្កេតតែប៉ុណ្ណោះដែលត្រូវបានអនុញ្ញាតឲ្យចូលទៅក្នុងមជ្ឈមណ្ឌលអវកាសយ៉ាម៉ាតូបានប្រឈមមុខជាមួយនឹងអគ្គនាយកហើយក៏បានទាមទារចូលទៅក្នុងបន្ទប់ទំនាក់ទំនងពេលគាត់បដិសេធនាងក៏បានលួចកាតរបស់គាត់ហើយក៏បានរត់ចេញទៅយ៉ាងលឿនមិត្តរួមការងារម្នាក់ក៏បានតាមពីក្រោយពេលចូលទៅខាងក្នុងបានហើយយ៉ាម៉ាតូក៏បានផ្លាស់ប្ដូរលេខសម្ងាត់បន្ទប់ភ្លាមពេលអគ្គនាយកហើយនិងក្រុមរបស់គាត់កំពុងតែព្យាយាមរកវិធីដើម្បីបើកទ្វារយ៉ាម៉ាតូក៏បានរកឃើញអ្វីដែលនាងកំពុងតែស្វែងរកនោះគឺជាវីដេអូចុងក្រោយដែលបានផ្ញើមុនពេលដែលហេតុការណ៍បានកើតឡើងវីដេអូនោះបានបង្ហាញថាយានអវកាសរបស់ហ៊ីណាតាបានបុកជាមួយនឹង UFO មួយអ្វីដែលចម្លែកនោះគឺមានសំឡេងគួរឲ្យខ្លាចដែលបានបន្តនិយាយថាវ៉ាជូ Casper ហើយនិង Jamila បានភ្ញាក់ដឹងខ្លួនចំណែកឯស្ថានភាពកាន់តែអាក្រក់ទៅហើយគ្រូរបស់ពួកគេបានឈប់ដកដង្ហើមពួកគេបានប្រាប់ដំណឹងដ៏អាក្រក់នេះទៅដល់អ្នកដទៃបង្កឲ្យមានការភ័យខ្លាចសាជាថ្មីពួកគេមានតែឡើងភ្នំដើម្បីស្វែងរកជំនួយប៉ុណ្ណោះប៉ុន្តែ Monty នៅតែចចែករដែលដោយទាមទារឲ្យនៅទីនេះសិន Casper បានប្រឆាំងនឹង Monty ហើយក៏បានចាប់ផ្ដើមឡើងទៅលើភ្នំឃើញបែបនេះសិស្សដទៃទៀតក៏បានឡើងទៅតាម Casper សំណាងល្អមិនមានគ្រោះថ្នាក់អ្វីនោះទេពួកគេបានឡើងទៅដល់កំពូលដោយសុវត្ថិភាពហើយក៏បានរកឃើញបំណែករបស់ផ្កាយរណបដែលបានធ្លាក់ចុះមកក្រោមពួកគេដឹងថាវាគឺជាផ្កាយរណបរបស់ប្រទេសរុស្ស៊ីបន្ទាប់មក Casper ក៏បានសង្កេតឃើញអ្វីមួយដែលគួរឲ្យភ្ញាក់ផ្អើលអក្សរនៅលើផ្កាយរណបនោះដូចគ្នានឹងអក្សរនៅក្នុងគំនូររបស់ខ្លួនមិនបានគិតអ្វីច្រើននោះទេពួកគេក៏បានរកវិធីដើម្បីវិលត្រឡប់ទៅកាន់ផ្ទះវិញប៉ុន្តែ Monty បានព្យាយាមបង្កចំនួន
ដោយនៅតែចចេះទាមទារឲ្យពួកគេនៅទីនេះដើម្បីរងចាំជំនួយពេលនោះ Casper ក៏លែងខ្លាច Monty ទៀតហើយអ្នកដទៃទៀតក៏ចាប់ផ្ដើមគាំទ្រមកលើ Casper សិស្សទាំងអស់បានធ្វើតាមការដឹកនាំរបស់ Casper វិញចំណែក Monty លែងម្នាក់ទៀតហើយក៏បានដើរតាមពួកគេក្រោយពេលសម្រាកបានមួយយប់ Anisha ហើយនិងគ្រួសាររបស់នាងកំពុងតែរៀបចំដើម្បីធ្វើដំណើរទៅមុខទៀតលោកហើយនិងប្អូនស្រីដែលមានឈ្មោះថា Sarah កំពុងតែពួននៅក្នុងបន្ទប់ទឹកពួកគេបាននិយាយថាឪពុកម្ដាយរបស់ពួកគេប្រហែលជាលែងលះគ្នាហើយនៅពេលនោះ Sarah ក៏បានឃើញថាមានថ្មពណ៌ខ្មៅមួយនៅក្នុងកាតាបរបស់លោកដែលលោកបានរកឃើញហើយថ្មដ៏អាចកំបាំងនេះនឹងក្លាយជារបស់ដ៏សំខាន់នៅក្នុងសាច់រឿងនេះនៅពេលដែលពួកគេកំពុងតែរៀបចំចេញពីសន្តាគារកងទ័ពកំពុងតែរៀបចំដើម្បីជម្លៀសប្រជាជនខណៈពេលដែលប្តីរបស់ Anisha កំពុងតែនិយាយជាមួយនឹងទាហាននាងក៏បានមើលឃើញទូរស័ព្ទរបស់ប្តីរបស់នាងហើយក៏បានរកឃើញថាមិត្តស្រីលួចលាក់របស់ Manny បានបោះបង់គាត់ចោលប៉ុន្តែស្ត្រីនោះកំពុងតែមានផ្ទៃពោះជាមួយកូនរបស់ Manny បន្ទាប់ពីដឹងដូច្នេះ Anisha ក៏បានចាក់សាឡានបំរុងនឹងទៅចោល Manny ប៉ុន្តែចុងក្រោយនាងក៏បានទន់ចិត្តវិញហើយក៏បានអនុញ្ញាតឲ្យគាត់ចូលមកក្នុងឡានវិញគ្រួសាររបស់ Anisha បានបន្តដំណើរទៅកាន់ភាគខាងជើងប៉ុន្តែនៅកណ្ដាលផ្លូវលោកបានចាប់ផ្ដើមទាមទារចង់ចូលបន្ទប់ទឹក Manny បានឈប់ឡានដើម្បីឲ្យលោកចុះទៅបត់ជើងចុះទៅមួយសន្ទុះធំហើយលោកមិនទាន់ត្រឡប់មកវិញទៀតពួកគេក៏បានចេញទៅស្វែងរកលោកដែលបានបាត់ខ្លួននៅពេលថ្ងៃលិចពួកគេក៏បានប្រទះឃើញផ្ទះតូចមួយនៅកណ្ដាលព្រៃផ្ទះនេះមានលោកយាយលោកតាពីរនាក់កំពុងរស់នៅហើយលោកក៏កំពុងតែស្ថិតនៅខាងក្នុងផ្ទះនោះផងដែរចំណែកបុរសចំណាស់ដែលជាម្ចាស់ផ្ទះបានបញ្យល់ថារដ្ឋាភិបាលបានប្រកាសមិនឲ្យប្រជាជនចេញនៅពេលយប់នោះទេហើយដោយមានការព្រួយបារម្ភពីគ្រួសាររបស់លោកដូច្នេះគាត់ក៏បានអនុញ្ញាតឲ្យពួកគេស្នាក់នៅក្នុងផ្ទះរបស់គាត់ជាបណ្ដោះអាសន្នខណៈពេលនោះនៅមជ្ឈមបូព៌ា Trev ត្រូវបានបុរសអារ៉ាប់នាំទៅដល់កំពូលភ្នំមួយបុរសនោះក៏បានយល់ច្រឡំគាត់មិនបាននាំ Trev ទៅរកក្រុមរបស់គាត់នោះទេប៉ុន្តែបាននាំ Trev ទៅរកវងពពែទៅវិញ Trev មានអារម្មណ៍ខកចិត្តប៉ុន្តែក្រោយមក GPS របស់គាត់ក៏ចាប់បានសញ្ញាមួយគាត់បានដើរទៅតាមសញ្ញានោះហើយក៏បានទៅដល់ភូមិមួយដែលត្រូវបានគេបោះបង់ចោលទៅដល់មន្ទីរពេទ្យមួយគ្មាននរណាម្នាក់ហ៊ានមកចិត្តគាត់ទេព្រោះឃើញគាត់កាន់អាវុធបន្ទាប់ពីស្វែងរកនៅក្នុងស្ថានភាពដ៏តានតឹង Trev ក៏បានរកឃើញមិត្តភ័ក្តិរបស់គាត់ម្នាក់ដែលបានរងរបួសប៉ុន្តែឃើញតែម្នាក់ប៉ុណ្ណោះចំណែកអ្នកដទៃទៀតនៅមិនទាន់រកឃើញនៅឡើយទេពេលនោះសត្រូវក៏បានចូលលុកលុយមកក្នុងមន្ទីរពេទ្យជាសំណាងល្អ Trev ក៏បានកំទេចសត្រូវដោយជោគជ័យហើយក៏បាននាំមិត្តភ័ក្តិរបស់ខ្លួនចេញពីក្នុងមន្ទីរពេទ្យប៉ុន្តែជាអកុសលពេលកំពុងតែរៀបចំបើកឡានចេញទៅបុរសនោះក៏បានផុតដង្ហើមទៅហើយមិនគិតច្រើនទេ Trev ត្រូវតែបន្តដំណើរទៅមុខទៀតនៅប្រទេសជប៉ុន Yamato ត្រូវបានអាជ្ញាធរចាប់ខ្លួនខណៈពេលដែលកំពុងតែត្រូវបានសួរចម្លើយនាងបានប្រាប់ទៅកាន់អគ្គនាយករបស់នាងប៉ុន្តែគាត់បាននិយាយថាអ្វីដែលនាងបានឃើញគឺគ្រាន់តែជាកំទេចកំទីអវកាសធម្មតាតែប៉ុណ្ណោះហើយអគ្គនាយករបស់នាងមិនបានដាក់ទោសនាងទេប៉ុន្តែគាត់បានចេញបទបញ្ជាមិនឲ្យនាងចូលទៅក្នុងការស៊ើបអង្កេតបន្តទៀតទេហើយក៏បានដោះលែងនាងវិញ Yamato មានអារម្មណ៍ខឹងជាខ្លាំងប៉ុន្តែគ្មានអំណាចអាចធ្វើអ្វីបានទេថ្ងៃបន្ទាប់នាងក៏បានទៅដល់ផ្ទះរបស់ Hinata ហើយក៏បានជួបជាមួយនឹងឪពុករបស់នាងគាត់មានអារម្មណ៍ឈឺចិត្តចំពោះការស្លាប់របស់កូនស្រីរបស់ខ្លួនទោះបីជា Yamato បាននិយាយថានាងគ្រាន់តែជាមិត្តរួមការងារធម្មតាម្នាក់ក៏ដោយប៉ុន្តែឪពុករបស់ Hinata បានយល់ភ្លាមៗថា Yamato គឺជាសង្សាររបស់កូនស្រីរបស់គាត់បានបន្តទៀតថាគាត់មិនមានបញ្ហាអ្វីនោះទេទោះបីជាកូនស្រីរបស់គាត់ស្រឡាញ់ស្រីដូចគ្នាក៏ដោយពាក្យនេះបានផ្លាស់ប្ដូរទស្សនៈរបស់ Yamato នាងបានបង្ហាញអ្វីៗទាំងអស់ដែលនាងបានរកឃើញនៅក្នុងបន្ទប់ទំនាក់ទំនងរួមទាំងសម្លេងអាថ៌កំបាំងមួយពីអវកាសផងដែរជាអតីតវិស្វករស្ថានីយវិទ្យុនៅក្នុងអង្គភាពអវកាសឪពុករបស់ Hinata បានចាប់អារម្មណ៍ភ្លាមគាត់បានឃើញដីនៅក្នុងផើងផ្កាមួយចាប់ផ្ដើមរង្គើដោយសារតែសម្លេងដ៏ចម្លែកនោះដូច្នេះអ្នកទាំងពីរក៏បានវិលត្រឡប់
ទៅកាន់មជ្ឈមណ្ឌលអវកាសដើម្បីសិក្សាពីសម្លេងនេះបន្តដើម្បីស្វែងរកការពិតយ៉ាម៉ាតូក៏បានលួចចូលទៅខាងក្នុងមជ្ឈមណ្ឌលអវកាសវិញនាងបានជួបជាមួយនឹងអគ្គនាយករបស់នាងម្ដងទៀតហើយក៏បានស្នើសុំនិយាយគ្នាតែពីរនាក់យ៉ាម៉ាតូបានបញ្យល់ថាសំឡេងមិនអាចឮនៅក្នុងអវកាសបានទេប៉ុន្តែពួកគេបានទទួលសំឡេងយ៉ាងច្បាស់តែបាននិយាយថាវ៉ាជូមានន័យថាក្រុមអវកាសយានិករបស់ពួកគេប្រហែលជានៅមានជីវិតដើម្បីបញ្ចូលអគ្គនាយកនាងបានប្រាប់ការពិតអំពីទំនាក់ទំនងរបស់នាងជាមួយនឹងហ៊ីណាតាអគ្គនាយកក៏បានបង្ហាញសំឡេងមួយទៀតវាបានមកពីលំហអវកាសវាអាចជាសំឡេងមកពីយានអវកាសរបស់អេលៀនពេលនោះអគ្គនាយកក៏បានទទួលទូរស័ព្ទថាជប៉ុនបានសហការជាមួយនឹងសហរដ្ឋអាមេរិកនៅក្នុងការស៊ើបអង្កេតនេះនៅពេលនោះអគ្គនាយកក៏បានប្រកល់កាតឲ្យយ៉ាម៉ាតូហើយក៏បានប្រាប់ឲ្យនាងធ្វើអ្វីក៏បានឲ្យតែរកឃើញការពិតព្រឹកឡើងប្តីរបស់អានីសាបាននិយាយថាត្រូវតែមាននរណាម្នាក់ចេញទៅរកស្បៀងបន្ថែមប៉ុន្តែដោយសារតែភាពចលាចលនៅខាងក្រៅមែននេះមានការភ័យខ្លាចមិនហ៊ានចេញទៅខាងក្រៅនោះទេចំណែកឯអានីសាក៏បានស្ម័គ្រចិត្តចេញទៅដោយខ្លួនឯងបន្ទាប់ពីនិយាយលាជាមួយនឹងកូនរួចអានីសាក៏បានចូលទៅក្នុងទីក្រុងប៉ុន្តែបានជួបជាមួយនឹងកងទ័ពមួយក្រុមពួកទាហានបានបង្ហាញពីក្តីបារម្ភអំពីស្ថានភាពសុខភាពរបស់នាងហើយក៏បានតម្រូវឲ្យនាងធ្វើការត្រួតពិនិត្យសុខភាពដើម្បីជៀសវាងមានបញ្ហាអានីសាក៏បានកុហកថានាងគឺជាវិជ្ជបណ្ឌិតម្នាក់ដូច្នេះទាហានក៏បាននាំនាងឡើងឡានភ្លាមព្រោះពួកគេកំពុងតែស្វែងរកគ្រូពេទ្យបន្ថែមដើម្បីជួយអ្នកជំងឺដោយគ្មានជម្រើសនាងក៏ព្រមទៅជាមួយនៅទីនោះនាងក៏បានជួបជាមួយនឹងវិជ្ជបណ្ឌិតម្នាក់ដែលមានឈ្មោះថា David បន្តិចក្រោយមកពួកគេក៏បានមកដល់កន្លែងព្យាបាលអ្នកជំងឺទោះបីជាអានីសាបានបញ្ចប់ការសិក្សាពីជំនាញវេជ្ជសាស្ត្រក៏ដោយតែនាងមិនមានបទពិសោធន៍ព្យាបាលអ្នកជំងឺជាក់ស្ដែងនោះទេនាងបានដើរចូលទៅខាងក្នុងហើយ David ក៏បានស្នើឲ្យនាងជួយដេររបួសរបស់ទាហានម្នាក់អានីសាបានស្ទាក់ស្ទើរព្រោះនាងមិនចេះអ្វីនោះទេប៉ុន្តែនាងបានសង្កេតឃើញមានវត្ថុចម្លែកមួយនៅក្នុងរបួសរបស់បុរសម្នាក់នោះវាគឺជាវត្ថុពណ៌ខ្មៅស្រដៀងនឹងដង្កូវហើយនាងក៏បានយកវាចេញដោយប្រុងប្រយ័ត្នតាមពិតវាគឺជាប៉ារ៉ាស៊ីតម្យ៉ាងដែលមិនធ្លាប់ឃើញនៅលើផែនដីនោះទេចំណែក David មានការភ្ញាក់ផ្អើលបើគ្មានអានីសាទេគាត់ប្រហែលជាដេរមុខរបួសនោះបាត់ទៅហើយក្រោយពេលព្យាបាលរួចអានីសាគិតថានាងអាចត្រឡប់ទៅវិញបានប៉ុន្តែទាហានម្នាក់ក៏បានប្រាប់ពួកគេថាពួកគេនឹងត្រូវផ្លាស់ទៅទីតាំងមួយទៀតនៅទីនោះមានមនុស្សជាច្រើនកំពុងតែរងរបួសត្រូវការជំនួយជាខ្លាំងនៅពេលនោះ David ក៏បានស្នើឲ្យនាងទៅជួយគាត់ម្ដងទៀតមិនបានកាត់ច្រើននោះទេអានីសាក៏បានយល់ព្រមឡើងឡានក្មេងៗបានបន្តដំណើរថ្មើរជើងរហូតមកដល់រថយន្តដឹកទំនិញមួយដែលគេបានបោះបង់ចោលក្មេងៗបានយកចំណីចំណុកនៅលើឡានដើម្បីចំអែតក្រពះបានមួយគ្រាមានតែ Casper ម្នាក់តែប៉ុណ្ណោះដែលមានចម្ងល់តើអ្នកបើកឡានបានទៅណាដោយបានសង្កេតឃើញស្នាមឆោតនៅលើកៅអីអ្នកបើកបរដែលដូចជាក្រចកសត្វហើយឃើញសារធាតុខ្មៅចម្លែកអ្វីដែលគួរឲ្យភ័យខ្លាចជាងនេះទៅទៀតនោះគឺវាបានផ្លាស់ទីតាមចលនាដៃរបស់ Casper ចំណែកឯក្មេងម្នាក់បានជួសជុលវិទ្យុនៅក្នុងឡានបន្តិចមកវិទ្យុបានឮសំឡេងឡើងវិញដោយនៅក្នុងវិទ្យុបានប្រកាសថាមានការវាយប្រហារទូទាំងពិភពលោកហើយបានណែនាំឲ្យប្រជាជនទាំងអស់កុំចេញពីផ្ទះរបស់ពួកគេបន្ទាប់មកសំឡេងមនុស្សបានដាច់ហើយបដូរទៅជាសំឡេងដ៏អាថ៌កំបាំងមួយវិញធ្វើឲ្យក្មេងៗគ្រប់គ្នាបានបិទត្រចៀករបស់ពួកគេលើកលែងតែ Casper មិនបានកាត់អីនោះទេតែដៃរបស់ Casper កំពុងតែញ័រយ៉ាងខ្លាំងពេលសំឡេងបានបញ្ឈប់ Monty ក៏បានបំផ្លាញវិទ្យុនោះចោលបន្ទាប់មក Monty ក៏បានបើកចិត្តនិយាយពីជីវិតគ្រួសាររបស់ខ្លួនឪពុករបស់គេមានស្រីច្រើនចំណែកឯម្ដាយរបស់គេក្លាយជាមនុស្សញៀនថ្នាំដោយសារតែខូចចិត្តនឹងឪពុករបស់គេនេះហើយគឺជាមូលហេតុដែល Monty មិនចង់វិលត្រឡប់ទៅកាន់ផ្ទះវិញពួកគេបានបន្តដំណើរទៅមុខទៀតអ្នកខ្លះមិនបានទៅទេព្រោះអីនៅទីនេះមានម្ហូបគ្រប់គ្រាន់ហើយពួកគេនឹងរងចាំគេមកជួយជាបន្តទៀតនៅតំបន់វាលខ្សាច់ Trev បានត្រឡប់មកដល់មូលដ្ឋានរបស់គាត់វិញបន្ទាប់ពីធ្វើដំណើរអស់ពេលជាយូរប៉ុន្តែមូលដ្ឋានទ័ពមិនមានមនុស្សនោះទេប្រព័ន្ធទំនាក់ទំនងមិនដំណើរការឡើយនៅលើតុគាត់បានឃើញក្រដាសមួយ
ដែលបានសរសេរថាមានជីវិតក្រៅភពកំពុងតែអុកឡុកផែនដីហើយទាហានទាំងអស់កំពុងតែត្រូវបានជម្លៀសចេញ Trev បានអស់សង្ឃឹមបន្ទាប់ពីកប់សាកសពរបស់ក្រុមទាហានដែលបានស្លាប់ Trev ក៏បានអង្គុយតែម្នាក់ឯងនៅយប់នោះបន្ទាប់មកគាត់ក៏បានខលទៅកាន់ប្រពន្ធរបស់គាត់ដែលបានដឹងពីការពិតមានការវាយប្រហារទូទាំងពិភពលោកឥឡូវនេះវាបានផ្សព្វផ្សាយពាសពេញបណ្ដាញព័ត៌មានប្រពន្ធរបស់គាត់បានបើកទូរទស្សន៍មើលធ្វើឲ្យ Trev បានឮសំឡេងការប្រកាសរបស់ប្រធានាធិបតីអាមេរិកដែលបានថ្លែងសន្ទរកថាព្រឹត្តិការណ៍ចម្លែកដែលកំពុងតែកើតឡើងនៅទូទាំងពិភពលោកទំនងជាបណ្ដាលមកពីការឈ្លានពានរបស់អេលៀនទទួលបានដំណឹងនេះភ្លាម Trev ត្រូវតែត្រឡប់ទៅកាន់ទីក្រុងញូវយ៉កវិញដើម្បីជួបជុំជាមួយនឹងប្រពន្ធរបស់គាត់ទោះបីជាប្រធានាធិបតីបាននិយាយចេញមកក៏ដោយក៏មនុស្សមួយចំនួននៅតែមិនជឿទៅលើទ្រឹស្ដីអេលៀននេះដែរអ្នកខ្លះបានអះអាងថាវាគ្រាន់តែជាទង្វើដើម្បីបង្កសង្គ្រាមដោយប្រទេសមួយផ្សេងតែប៉ុណ្ណោះនៅពេលដែលអានីសាបានឮការប្រកាសនេះនាងក៏បានដឹងភ្លាមនាងបានបញ្ជាឲ្យអ្នកបើកបរមកត្រឡប់ក្រោយវិញនាងត្រូវតែទៅជួបជុំកូនរបស់នាងវិញនៅតាមផ្លូវនាងក៏បានឆ្លងកាត់ទិដ្ឋភាពដ៏រន្ធត់មួយរថយន្តយោធាមួយគ្រឿងត្រូវបានវាយប្រហារដោយកម្លាំងដែលមិនស្គាល់មុខទាហានបានស្លាប់នៅនឹងកន្លែងការសន្ស្លោរបស់អានីសាកាន់តែខ្លាំងឡើងនាងបានឡើងទៅលើរថយន្តយោធាហើយព្យាយាមបើកចេញទៅប៉ុន្តែម៉ាស៊ីនលែងដំណើរការទៀតហើយដោយគ្មានជំរឿផ្សេងនាងក៏បានយកអាវុធដើម្បីការពារខ្លួនហើយបន្តដំណើរដោយថ្មើរជើងបន្ទាប់ពីធ្វើដំណើរដោយយូរទីបំផុតនាងក៏បានត្រឡប់មកដល់ផ្ទះវិញនៅពេលព្រលប់ទើបដឹងថាម្ចាស់ផ្ទះហើយនិងកូនរបស់ពួកគេទាំងអស់បានបាត់ខ្លួនអស់ទៅហើយដោយភ័យខ្លាចរឿងអាក្រក់កើតឡើងចំពោះពួកគេអានីសាក៏បានយំសោកបោកខ្លួនពេលនោះស្រាប់តែសំឡេងដ៏ចម្លែកគួរឲ្យខ្លាចក៏បានបន្លឺឡើងពេញផ្ទះបេះដូងរបស់នាងលោតញាប់នាងបានរត់ឡើងទៅខាងលើហើយកំពុងតែលាក់ខ្លួននៅក្នុងបន្ទប់មួយប៉ុន្តែសំឡេងរំខាននោះនៅតែឮកាន់តែខ្លាំងឡើងភ្លាមនោះពីដានស្រាប់តែបើកម្ចាស់ផ្ទះហើយនិងកូនរបស់នាងកំពុងតែលាក់ខ្លួននៅខាងលើមានការត្រេកអរជាខ្លាំងអានីសាក៏បានស្រក់ទឹកភ្នែកនៅពេលដែលសំឡេងចម្លែកបានបាត់ទៅវិញស្ត្រីដែលជាម្ចាស់ផ្ទះបានអះអាងថាអេលៀនកំពុងតែតាមរកពួកគេហើយទីបញ្ចប់នៃពិភពលោកបានមកដល់ហើយគាត់ជឿជាក់ថាការមកដល់របស់អានីសាបាននាំគ្រោះថ្នាក់មកឲ្យពួកគេអារម្មណ៍កាន់តែភ័យសំឡេងកាន់តែខ្លាំងឡើងដោយដឹងថាស្ថានភាពកាន់តែគ្រោះថ្នាក់អានីសាក៏បានសម្រេចចិត្តថាពួកគេនឹងចាកចេញប៉ុន្តែបរិះដែលជាម្ចាស់ផ្ទះបានហាមឃាត់ដោយសារខ្លាចថាសំឡេងសម្រាប់ជើងរបស់ពួកគេអាចតាក់ទាញអេលៀនមកខាងលើភាពតានតឹងបានធ្វើឲ្យមានការឆ្លោះប្រកែកគ្នាក្នុងពេលនោះសារ៉ាក៏បានរអិលធ្លាក់ពីលើពីដានអានីសាបានបញ្ញាប់ទៅខ្ទប់មាត់នាងកុំឲ្យយំប៉ុន្តែវាហួសពេលទៅហើយអេលៀនបានឮសំឡេងហើយបានចាប់ផ្ដើមចូលមកជិតពួកគេអានីសាបានលាក់ខ្លួនយ៉ាងលឿននៅពីក្រោយទ្វារជាមួយនឹងកូនស្រីរបស់នាងសំឡេងអេលៀនកាន់តែមកជិតក្នុងពេលមួយរំពេចនោះស្ត្រីដែលជាម្ចាស់ផ្ទះក៏បានផុងជើងធ្វើឲ្យអេលៀនបានវាយប្រហារគាត់ក្នុងឱកាសនោះម៉ានីបានបីកូនប្រុសរបស់គាត់រត់ចេញអានីសាក៏បាននាំកូនស្រីរបស់នាងរត់ចូលទៅខាងក្នុងបន្ទប់ក្រោមដីផងដែរនៅពេលដែលស្ថានភាពស្ងប់ស្ងាត់បន្តិចនាងក៏បានបើកទ្វារដោយប្រុងប្រយ័ត្នហើយក៏បានឃើញម៉ានីហើយនឹងលូកកំពុងតែក្រាបនៅជាន់ទី2នាងបានឲ្យពួកគេចុះមកខាងក្រោមដោយស្ងាត់ប៉ុន្តែម៉ានីបាននិយាយថាពួកគេគួរតែរត់គេចចេញពីផ្ទះនេះតែម្ដងវាគឺជាឱកាសដ៏ល្អសម្រាប់ពួកគេអ្នកទាំងពីរបានឆ្លោះប្រកែកគ្នាប៉ុន្តែនៅទីបំផុតលូកក៏បានជ្រើសរើសទៅជាមួយនឹងម្ដាយរបស់ខ្លួនចំណែកម៉ានីបានរំកិលទូហើយនឹងកៅអីចេញពីមាត់ទ្វារប៉ុន្តែពេលនោះអេលៀនក៏បានវាយប្រហារមកលើគាត់ដោយសារតែវាបានឮសំឡេងអានីសាបានឃើញហេតុការណ៍នោះរួចក៏បានឈោងយកកាំភ្លើងពីលើឥដ្ឋហើយបាននាំកូនរបស់នាងទាំងពីរនាក់រត់គេចតាមមកអួចនាងបានមកដល់ឡានហើយក៏បានព្យាយាមបញ្ឆេះវាពេលនោះបរិះដែលជាម្ចាស់ផ្ទះក៏បានចេញមកហើយក៏មានអាវុធនៅក្នុងដៃផងដែរគាត់បានបោះសោឲ្យនាងដោយជំរុញឲ្យនាងនាំកូនរបស់នាងចេញទៅហើយគាត់នឹងការពារពួកគេនិងសងសឹកឲ្យប្រពន្ធរបស់គាត់ផងដែរប៉ុន្តែអេលៀនបានសម្លាប់គាត់ភ្លាមកំពុងតែស្លន់ស្លោអានីសាបានជន់ហ្គាថយក្រោយធ្វើឲ្យឡានជាប់ផុងអេលៀនបានស្ទុះមករកពួកគេមាត់ដ៏ធំរបស់វាបានបើកដើម្បីវាយប្រហារមកលើពួកគេប៉ុន្តែអានីសាក៏បានរាវក្នុងកាតាបរបស់លូក
ហើយក៏បានទាញយកដុំថ្មពណ៌ខ្មៅនោះដើម្បីយកចេញមកចាក់ទៅលើអេលៀនដោយដុំថ្មនោះអាចសម្លាប់អេលៀនបានកាន់តែមិននឹកស្មានដល់នោះគឺមែននេះបាននៅរស់បន្ទាប់ពីការវាយប្រហាររបស់អេលៀនពីមុននោះអានីសាបានបញ្ញាប់ទៅជួយគាត់ចូលមកក្នុងឡានហើយពួកគេក៏បានបើកចេញទៅប៉ុន្តែនៅពាក់កណ្ដាលផ្លូវនាងក៏បានដឹងថាមានអ្វីមួយខុសប្រក្រតីមែននេះមិនបានដកដង្ហើមទេនាងបានឈប់ឡានហើយធ្វើការសង្គ្រោះបឋមនៅទីបំផុតមែននេះក៏បានដកដង្ហើមសាជាថ្មីពួកគេបានបន្តដំណើររហូតបានដល់ភោជនីយដ្ឋានមួយដែលមានស្បៀងអាហារស្តុកជាច្រើនដូច្នេះអានីសាក៏បានធ្វើម្ហូបដើម្បីជួយក្មេងៗឲ្យមានកម្លាំងឡើងវិញបន្ទាប់ពីអ្វីៗដែលបានកើតឡើងទើបមែននេះបានដឹងថាអានីសាគឺជាប្រពន្ធដ៏ល្អរបស់គាត់មានអារម្មណ៍ចង់កែប្រែខ្លួនប៉ុន្តែអានីសានៅតែមិនអាចបំភ្លេចរឿងអតីតកាលបានទាំងស្រុងឡើយនៅកន្លែងផ្សេងទៀត Trev កំពុងតែបើកបរស្វែងរកមូលដ្ឋានជំនឿខ្លួនរបស់យោធានៅតាមផ្លូវគាត់ក៏បានឆ្លងកាត់ភូមិមួយហើយក៏បានជួបជាមួយនឹងជនភៀសខ្លួនជាច្រើនអ្នកជាសំណាងល្អក្នុងចំណោមពួកគេមានម្នាក់ចេះនិយាយភាសាអង់គ្លេសក្នុងពេលសន្ទនាគ្នា Trev ក៏បានដឹងថាមូលដ្ឋានរបស់គាត់ត្រូវបានអេលៀនវាយបែកក្នុងអំឡុងពេលសមរភូមិដ៏សាហាវហើយគ្រប់គ្នាបានស្លាប់អស់ទៅហើយដោយឮថា Trev កំពុងតែស្វែងរកយន្តហោះបុរសម្នាក់នោះក៏បានប្រាប់គាត់ថាខ្លួនបានស្គាល់ប្រលានយន្តហោះមួយដែលគេកំពុងតែជម្លៀសមនុស្សចេញដូច្នេះពួកគេក៏បានសម្រេចចិត្តថានឹងធ្វើដំណើរទៅទីនោះជាមួយគ្នាបន្ទាប់ពីធ្វើដំណើរដ៏វែងឆ្ងាយទីបំផុតពួកគេក៏បានទៅដល់អាកាសយានដ្ឋានមួយនោះដល់ភ្លាមមនុស្សមួយក្រុមក៏បានសម្រុកចូលដើម្បីបញ្ញាប់ឡើងយន្តហោះ Trev ក៏បានបង្ហាញកាតយោធាអាមេរិកដើម្បីឡើងយន្តហោះប៉ុន្តែអ្នកស្រុកគ្មានរបស់របរមានតម្លៃមិនមានសំណាងដូចជាពួកគេនោះឡើយ Trev បានប្រគល់កាំភ្លើងរបស់គាត់ទៅឲ្យទាហាន Cobalt ដែលជាធ្នូនឹងសម្បត្តិយន្តហោះក្នុងពេលទន្ទឹមគ្នានោះ Casper ហើយនិងក្មេងៗបានទៅដល់ភូមិមួយដែលមានសភាពស្ងាត់ជ្រងំសូម្បីតែទូរស័ព្ទនៅទីសាធារណៈក៏ខូចមិនអាចតាក់ទងបានឡើយពេលនោះឡានមួយគ្រឿងក៏បានបើកសម្ដៅមករកពួកគេដោយបានបោះពួយយ៉ាងលឿនឃើញបែបនេះ Casper ក៏បានឈរពីមុខឡានស្ត្រីដែលជាអ្នកបើកឡានមិនបានចង់ជួយពួកគេឡើយនាងទើបតែមកពីទីក្រុងឡុងដែលត្រូវបានវាយប្រហារដោយសារតែអេលៀនទោះបីជាយ៉ាងណាក៏ដោយ Casper ក៏បានទទូចឲ្យគាត់ជូនពួកគេត្រឡប់ទៅកាន់ផ្ទះវិញដើម្បីស្វែងរកឪពុកម្ដាយរបស់ពួកគេហើយនៅទីបំផុតស្ត្រីនោះក៏បានយល់ព្រមជួយនាំពួកគេត្រឡប់មកកាន់ទីក្រុងឡុងវិញក្មេងៗបាននិយាយលាគ្នាហើយបានត្រឡប់ទៅកាន់ផ្ទះរៀងៗខ្លួន Jamila បានមានការសង្ស័យថា Casper មានទំនាក់ទំនងអ្វីមួយជាមួយអេលៀននៅតាមផ្លូវពួកគេក៏បានជួបជាមួយនឹងអេលៀនមួយក្បាលប៉ុន្តែជាសំណាងល្អក្មេងតែពីរនាក់ក៏បានលាក់ខ្លួនទាន់ពេលនៅពេលដែលអេលៀនបានចាក់ចេញទៅបាត់ក្មេងៗក៏បានចាប់ដៃគ្នាហើយក៏បានរត់សម្ដៅទៅផ្ទះនៅទីក្រុងតូក្យូយ៉ាម៉ាតូបានទៅដល់ស្ថានីយ៍អង្កេតការណ៍មួយជាមួយនឹងសហការីរបស់នាងហើយនឹងឪពុករបស់ហ៊ីណាតាដោយបានប្រើប្រាស់អំណាចរបស់អគ្គនាយកបន្ទាប់ពីឆ្លងកាត់ប៉ុស្តិ៍ត្រួតពិនិត្យនាងបានប្រាប់ថានាងគឺជាអ្នកទទួលខុសត្រូវរាល់ប្រតិបត្តិការនៅក្នុងស្ថានីយ៍ទាំងមូលនាងក៏បានចាប់ផ្ដើមពិនិត្យមើលវីដេអូមុនទោះបីជាពួកគេខំវិភាគសំឡេងចម្លែកនោះយ៉ាងណាក៏ដោយក៏អ្នកវិទ្យាសាស្ត្របានយល់ថាសំឡេងរំខានទាំងនោះគ្រាន់តែជាការរំខានចេញពីផ្កាយរណបតែប៉ុណ្ណោះប៉ុន្តែយ៉ាម៉ាតូមិនអស់ចិត្តឡើយនាងបានបញ្ជាឲ្យពួកគេចាក់សំឡេងទាំងនោះឲ្យលឺស្ដាប់យ៉ាងយកចិត្តទុកដាក់នាងបានសន្និដ្ឋានថាសំឡេងរំខានដែលត្រួតស៊ីគ្នារាប់មិនអស់អាចចេញមកពីប្រភពតែមួយដែលជាប្រព័ន្ធគ្រប់គ្រងតែមួយដែលគ្រប់គ្រងដោយអេលៀនគោលដៅរបស់ពួកគេគឺត្រូវតែកំណត់ទីតាំងសញ្ញាអាសន្នដែលបញ្ជូនចេញពីយានអវកាសរបស់ហ៊ីណាតាអ្នកវិទ្យាសាស្ត្រក៏បានធ្វើការពេលមួយយប់ប៉ុន្តែมันអាចរកឃើញឡើយនៅតែមិនអស់ចិត្តយ៉ាម៉ាតូក៏បានស៊ើបអង្កេតបន្ថែមហើយនឹងបានរកឃើញរលកសញ្ញាមិនប្រក្រតីមួយនៅពេលដែលពួកគេចាប់បានសញ្ញានោះឡើងវាពិតជាសញ្ញាអាសន្នពីយានអវកាសពិតមែនប៉ុន្តែមុនពេលដែលការថតសម្លេងបានបញ្ចប់មនុស្សមួយក្រុមទៀតក៏បានសម្រុកចូលមកហើយក៏បានចាប់ខ្លួនក្រុមរបស់យ៉ាម៉ាតូចេញទៅចំណែកឯក្តីសង្ឃឹមក៏ត្រូវរលាយបាត់ទៅវិញម្ដងទៀតងាកមកអានីសានៅវិញបន្ទាប់ពីទទួលទានអាហារយ៉ាងឆ្ងាញ់ជាមួយនឹងគ្រួសាររបស់នាង
នាងក៏បានបើកឡានជូនពួកគេទៅកាន់តំបន់សុវត្ថិភាពនៅទីនោះនាងក៏បានជួបនឹងវិជ្ជបណ្ឌិត David ហើយក៏បានប្រាប់គាត់ពីរបួសរបស់ Manny ដោយសូមជំនួយក្នុងការព្យាបាលគាត់ដោយសារតែគិតថា Anisha ជាគ្រូពេទ្យទាហានក៏បានរៀបចំបន្ទប់ដាច់ដោយឡែកមួយសម្រាប់នាងហើយនិងកូនរបស់នាងដើម្បីសម្រាកទន្ទឹមនឹងនេះដែរ Trev មិនមានសំណាងដូចជាពួកគេទេបន្ទាប់ពីធ្វើការហោះហើរដ៏យូរគាត់បានមកដល់ទីក្រុងឡុងប៉ុន្តែយោធានៅទីនោះបានបដិសេធមិនព្រមជូនគាត់ទៅទីក្រុងញូវយ៉កទេដោយសារតែប្រព័ន្ធដឹកជញ្ជូនឆ្លងប្រទេសត្រូវបានផ្អាកទាំងស្រុងទោះបីជា Trev អង្វរយ៉ាងណាក៏ដោយក៏មន្ត្រីទាំងនោះនៅតែរក្សាជំហរដដែលពួកគេក៏បានប្រាប់ឲ្យគាត់រកវិធីដើម្បីទៅផ្ទះដោយខ្លួនឯង Trev បានចាកចេញពីមូលដ្ឋានទ័ពអាកាសប៉ុន្តែអ្វីដែលគាត់បានឃើញនៅតាមផ្លូវបានធ្វើឲ្យគាត់ភ្ញាក់ផ្អើលនៅក្នុងទីក្រុងនេះគ្មានមនុស្សឡើយដល់ផ្លូវទាល់ Trev ក៏បានព្យាយាមធ្វើដំណើរដោយថ្មើរជើងដោយបានឡើងលើភ្នំមួយហើយគាត់ក៏បានមើលមកកាន់ទីក្រុងដែលត្រូវបានបំផ្លិចបំផ្លាញទស្សនវិជ្ជាដ៏អាប់អួរបានធ្វើឲ្យគាត់មានអារម្មណ៍ថាភ័យស្លន់ស្លោនៅពេលនោះទូរស័ព្ទមួយក៏បានតាក់ភ្នែករបស់គាត់បន្ទាប់ពីព្យាយាមជាច្រើនដងទីបំផុតគាត់ក៏អាចទូរស័ព្ទទៅកាន់ប្រពន្ធរបស់គាត់បានប៉ុន្តែឮតែសារដែលបានថតទុកតែប៉ុណ្ណោះនាងបានព្រួយបារម្ភពីសុវត្ថិភាពរបស់គាត់លើបែបនេះបានធ្វើឲ្យ Trev មានអារម្មណ៍ថាខុសឆ្គងយ៉ាងខ្លាំងធ្វើឲ្យគាត់មិនដឹងថាត្រូវទៅទីណាទៀតនោះទេដើម្បីបំបត្តិការខកចិត្តគាត់ក៏បានចូលទៅក្នុងបារមួយហើយបានផឹកតែម្នាក់ឯងនៅពេលដែល Casper ហើយនិង Jamila បានត្រឡប់មកដល់ផ្ទះវិញម្ដាយរបស់ Casper បានបាត់បង់ជីវិតដោយសារតែ alien ហើយបន្ទប់នោះត្រូវបានគ្រប់គ្រងដោយសារធាតុពណ៌ខ្មៅដ៏អាថ៌កំបាំងវាគឺជាកាកសំណល់ដូចគ្នាដែលបានបន្សល់ទុកដោយសារ alien ដែលពួកគេបានជួបប្រទះនៅតាមដងផ្លូវ Casper បានអោប Jamila យ៉ាងណែនហើយបានប្រាប់នាងថាខ្លួនអាចទទួលសញ្ញាពីមនុស្សភពផ្កាយបានជំងឺរបស់ Casper គឺបណ្ដាលមកពីសញ្ញាទាំងនេះដូច្នេះ Casper ចង់ប្រើសមត្ថភាពទាំងនេះដើម្បីជួយដល់មនុស្សជាតិជាមួយគ្នានោះក្មេងទាំងពីរនាក់ក៏បានចេញដំណើរម្ដងទៀតដោយបានឆ្ពោះទៅកាន់មន្ទីរពេទ្យនៅតាមដងផ្លូវពួកគេក៏បានជួបប្រទះជាមួយនឹងការប្រយុទ្ធគ្នាយ៉ាងសាហាវរវាងយោធាហើយនិង alien ដែលបានបង្ខំឲ្យពួកគេចូលជ្រកកោននៅក្នុងបារមួយហើយនៅទីនោះពួកគេក៏បានជួបជាមួយនឹង Trev Casper ក៏បានប្រាប់ពីអាថ៌កំបាំងរបស់ខ្លួនប៉ុន្តែ Trev ពិបាកនឹងជឿនឹងរឿងដែលមិនគួរឲ្យជឿបែបនេះណាស់ Jamila ក៏បានហុចសៀវភៅគំនូររបស់ Casper ទៅឲ្យ Trev ក្រោយពីមើលរួច Trev ក៏បានឃើញគំនូររបស់ alien ដែលគាត់បានជួបប្រទះនៅលើវាលខ្សាច់អារ៉ាប់កាលពីប្រហែលថ្ងៃមុនការពិតនេះបានធ្វើឲ្យគាត់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយគ្មានការស្ទាក់ស្ទើរគាត់ក៏បាននាំក្មេងៗទាំងពីរនាក់ប្រញាប់ប្រញាល់ឆ្ពោះទៅកាន់មន្ទីរពេទ្យទន្ទឹមនឹងនេះដែរ Anisha កំពុងតែទទួលទានអាហារជាមួយនឹង David ពួកគេបាននិយាយអំពីគ្រួសាររបស់ពួកគេ Anisha ក៏បានដឹងថា David បានលែងលះប្រពន្ធរបស់គាត់មិនយូរប៉ុន្មាន David ហើយនិង Anisha ក៏បានថើបគ្នាប៉ុន្តែនៅពេលដែលត្រឡប់មកដល់បន្ទប់វិញ Anisha ក៏បានរកឃើញថា Manny ហើយនិងក្មេងៗបានបាត់ខ្លួនអស់ទៅហើយលោកក៏បានជួបជាមួយនឹងក្មេងប្រុសម្នាក់ដែលបាននាំលោកទៅកាន់កន្លែងដាក់សាកសព Anisha ក៏បានរកឃើញលោកកំពុងតែកាន់ថ្មពណ៌ខ្មៅដ៏អាចកំបាំងនោះដែលវាបានចាប់ផ្ដើមមានប្រតិកម្មដ៏ចម្លែកជាមួយនឹងសារធាតុពណ៌ខ្មៅនៅលើសាកសពរបស់ទាហានក្នុងពេលជាមួយគ្នានោះ Yamato ដែលត្រូវបានចាប់ខ្លួនបានសុំអង្វរទាហានឲ្យដោះលែងនាងប៉ុន្តែពួកគេបានបដិសេធនៅពេលដែលនាងអស់ជម្រើសអគ្គនាយកក៏បានចូលមកភ្លាមៗឥឡូវនេះពួកគេត្រូវការជំនួយពី Yamato ដើម្បីតាក់ទងជាមួយនឹង alien ប៉ុន្តែ Yamato បានដាក់លក្ខខណ្ឌមួយនាងត្រូវតែជាអ្នកដឹកនាំក្រុមទំនាក់ទំនងដោយបានលើបែបនេះមេបញ្ជាការរបស់សហរដ្ឋអាមេរិកក៏បានយល់ព្រមធ្វើតាមការទាមទាររបស់ Yamato ត្រឡប់ទៅដល់បន្ទប់វិញនាងក៏ចាប់ផ្ដើមធ្វើសកម្មភាពភ្លាមៗហើយក៏បានចាប់សញ្ញារបស់ alien បានយ៉ាងលឿនប៉ុន្តែគ្មាននរណាម្នាក់នៅទីនោះអាចបកស្រាយនៅភាសារបស់ពួកវាបានទេសូម្បីតែអ្នកភាសាវិទូក៏មិនអាចយល់ពីវាបានដែរ Yamato បានធ្វើការយ៉ាងយកចិត្តទុកដាក់ដើម្បីព្យាយាមបង្កើតកម្មវិធីដើម្បីបកប្រែសញ្ញាដោយប្រើប្រាស់បច្ចេកវិទ្យាដែលមានស្រាប់ប៉ុន្តែបណ្ដាញហើយនឹងប្រព័ន្ធបច្ចុប្បន្នមិនអាចបំបែកកូដបានទេដោយមានការខកចិត្ត Yamato បានបដូរទៅវិធីសាស្ត្រមួយផ្សេងទៀតដោយសារតែ alien បានជួបជាមួយនឹង Hinata
យ៉ាម៉ាតូបានសម្រេចចិត្តដោយប្រើប្រាស់ហ៊ីណាតាគឺជាចំណុចគោលនៃការទំនាក់ទំនងនេះនាងបានផ្ញើវីដេអូហើយនឹងរូបថតរាប់ពាន់សន្លឹករបស់ហ៊ីណាតាទៅកាន់អេលៀនរាល់គ្នាគិតថានេះគឺជាគំនិតដ៏គួរអស់សំណើចប៉ុន្តែគួរឲ្យភ្ញាក់ផ្អើលវាបានទទួលការឆ្លើយតបពីអេលៀនមួយរំពេចនោះបន្ទប់ដ៏ស្ងប់ស្ងាត់បានពោពេញដោយសំឡេងដដែលពាក្យថាវ៉ាជូបានមិនឮឡើងដដែលហើយនោះគឺជាសំឡេងរបស់ហ៊ីណាតាយ៉ាម៉ាតូបានរំភើបចិត្តយ៉ាងខ្លាំងចំណែកហ៊ីណាតាដែលស្លៀកពាក់ឈុតអវកាសបានភ្ញាក់ពីដំណេកនៅក្នុងទីអវកាសដ៏ជ្រៅដោយភ្ញាក់ដឹងខ្លួនដោយសារតែសំឡេងដែលចាក់ចេញពីឧបករណ៍បំពងសំឡេងរបស់យានអវកាសនាងបានខ្សឹបថាវ៉ាជូដែលមានន័យថាប្រាសាទយ៉ាម៉ាតូបានបញ្ញាប់ទៅកាន់បន្ទប់ទំនាក់ទំនងហើយបានព្យាយាមតាក់ទងហ៊ីណាតាដោយទទូចរកជំនួយហើយអង្វរផែនដីកុំវាយប្រហារប៉ុន្តែទាហានអាមេរិកសង្ស័យថាសម្លេងនោះមិនមែនជាហ៊ីណាតាពិតប្រាកដទេពួកគេគិតថាអេលៀនកំពុងតែក្លែងបន្លំសម្លេងរបស់ហ៊ីណាតាដើម្បីបោកបញ្ឆោតពួកគេប៉ុន្តែសម្លេងនោះបានបង្ហាញពីទីតាំងយានអវកាសរបស់អេលៀនដោយធ្វើឲ្យទាហានរបស់អាមេរិកបានសម្រេចចិត្តដើម្បីបើកការវាយប្រហារដោយនុយក្លេអ៊ែរទោះជាយ៉ាងណាពួកគេឲ្យពេលយ៉ាម៉ាតូត្រឹមតែ1ម៉ោងប៉ុណ្ណោះបើសិនបាននាងមិនអាចធ្វើឲ្យអេលៀនបញ្ឈប់សកម្មភាពឈ្លានពានរបស់ពួកវាបានទេពួកគេនឹងធ្វើការវាយប្រហារតបតនឹងអេលៀនវិញពួកគេបានវិភាគសម្លេងរបស់ហ៊ីណាតាហើយក៏បានរកឃើញថាសម្លេងនោះគ្រាន់តែជាសម្លេងคล้ายៗតែប៉ុណ្ណោះដូច្នេះពួកគេក៏បានកាត់ផ្តាច់ការតាក់ទងរបស់យ៉ាម៉ាតូយ៉ាងណាក៏ដោយយ៉ាម៉ាតូជឿថានេះគឺជាឱកាសដើម្បីចរចាជាមួយនឹងអេលៀនហើយនាងបានបដិសេធមិនព្រមចោះចាញ់ឡើយមួយរំពេចនោះនាងក៏បានកត់សម្គាល់ឃើញថាទាហានរបស់អាមេរិកបានបាត់ខ្លួនដោយដឹងថាពួកគេកំពុងតែរៀបចំការវាយប្រហារនុយក្លេអ៊ែរដើម្បីបញ្ជាក់ការពិតយ៉ាម៉ាតូមានផែនការមួយនាងបានភ្ជាប់ការទំនាក់ទំនងឡើងវិញជាមួយនឹងហ៊ីណាតាហើយក៏បានសួរនាងថាតើនាងចង់ចាំការជួបគ្នាជាលើកដំបូងរបស់ពួកគេដែរឬទេហ៊ីណាតាមិនបាននិយាយអ្វីនោះទេប៉ុន្តែចំនួនមកវិញនាងក៏បានចាក់បទចម្រៀងរបស់អ្នកចម្រៀងដែលនាងចូលចិត្តនោះគឺគ្រប់គ្រាន់សម្រាប់យ៉ាម៉ាតូដើម្បីជឿថាវាពិតជានាងមែនពេលនោះការតាក់ទងត្រូវបានកាត់ផ្តាច់ម្ដងទៀតលើកនេះបញ្ជាដោយឧត្តមសេនីយ៍របស់សហរដ្ឋអាមេរិកយ៉ាម៉ាតូបានសម្រុកចូលទៅកាន់ការិយាល័យរបស់គាត់ប៉ុន្តែឧត្តមសេនីយ៍បានប្រាប់ថាដើម្បីសុវត្ថិភាពរបស់ផែនដីពួកគេត្រូវតែបើកការវាយប្រហារដោយនុយក្លេអ៊ែរប្រឆាំងនឹងអេលៀនទោះនៅក្នុងតម្លៃណាក៏ដោយទន្ទឹមនឹងនោះ Trev ក៏បានមកដល់មន្ទីរពេទ្យជាមួយនឹងក្មេងៗទាំងពីរនាក់ចំណែកឯចាមីឡាមិនបានរកឃើញម្ដាយរបស់នាងនោះទេដែលគាត់បានធ្វើការនៅក្នុងមន្ទីរពេទ្យនេះដូច្នេះនាងក៏បានប្រកាសតាមមេក្រូសម្លេងនោះបានតាក់ទាញគ្រូពេទ្យម្នាក់ដែលមានជំនាញខាងសរសៃប្រសាទ Trev ក៏បានសុំអង្វរគ្រូពេទ្យនោះឲ្យជួយពួកគេដើម្បីធ្វើឲ្យជំងឺរបស់ Casper រើឡើងដោយឃើញពីភាពស្មោះត្រង់របស់ Trev គ្រូពេទ្យម្នាក់នោះក៏បាននាំពួកគេទៅកាន់បន្ទប់ MRI ដើម្បីជួយឲ្យ Casper មានអារម្មណ៍ធូរស្រាល Trev ក៏បានចែករំលែករឿងផ្ទាល់ខ្លួនរបស់គាត់និងប្រពន្ធរបស់គាត់មានកូនម្នាក់ដែលមានជំងឺមិនអាចព្យាបាលបានហើយបានស្លាប់ទាំងនៅក្មេងដោយមិនអាចទ្រាំទ្រនឹងរឿងដ៏សោកសៅនេះបាន Trev ក៏បានទៅធ្វើសង្គ្រាមដែលបានធ្វើឲ្យអាពាហ៍ពិពាហ៍របស់គាត់មានបញ្ហារកម្មរកុសជាបន្តបន្ទាប់នៅពេលដែលម៉ាស៊ីន MRI ចាប់ផ្ដើមដំណើរការរាងកាយរបស់ Casper ក៏បានចាប់ផ្ដើមប្រកាច់រូបភាពចម្លែកបានលេចឡើងនៅក្នុងចិត្តរបស់ Casper ធ្វើឲ្យ Casper បានឮពាក្យថាវ៉ាជូហើយនឹងសាន់ការស្កេនបានបង្ហាញថាកោសិកាប្រសាទរាប់ពាន់លានកំពុងតែបញ្ចេញសញ្ញាក្នុងពេលតែមួយដែលជាគំរូមិនដូចខួរក្បាលរបស់មនុស្សទូទៅឡើយ Trev បានដឹងថា Casper អាចនឹងកំពុងតែមើលឃើញនៅអ្វីដែលអេលៀនបានឃើញនៅពេលដែលកោសិកាប្រសាទរបស់ Casper បញ្ចេញសញ្ញាពួកវាក៏បានតាក់ទាញវងអេលៀនឆ្ពោះទៅកាន់មន្ទីរពេទ្យនៅពេលដែល Casper ដឹងខ្លួនឡើងវិញ Casper ក៏បានព្រមាន Trev ពួកគេបានរកឃើញចាមេឡាដោយពឹងផ្អែកទៅលើសមត្ថភាពរបស់ Casper ពួកគេបានលាក់ខ្លួននៅក្នុងជណ្ដើរដើម្បីគេចពីការវាយប្រហាររបស់អេលៀនតាមរយៈកញ្ចក់ពួកគេក៏បានឃើញស្រមោលរបស់អេលៀនកំពុងតែស្វែងរក Casper ដើម្បីការពារ Trev ក៏បានយកក្មេងៗទៅដាក់នៅក្នុងបន្ទប់មួយហើយបានប្រឈមមុខនឹងអេលៀនតែម្នាក់ឯងប៉ុន្តែកាំភ្លើងរបស់គាត់គ្មានប្រយោជន៍ទេ
លុះត្រាតែជំងឺរបស់ Casper ឬឡើងវិញទើបអាចចូលទៅក្នុងចិត្តរបស់ Alien ហើយអាចបញ្ឈប់ការវាយប្រហាររបស់ពួកវាបានចំណែកឯ Anisha ហើយនិងគ្រួសាររបស់នាងត្រូវបានការពារដោយយោធាថ្មពណ៌ខ្មៅរបស់ពួកគេគឺជាអាវុធដ៏សំខាន់ដើម្បីកំទេច Alien ដើម្បីរក្សាពួកគេឲ្យមានសុវត្ថិភាពយោធាត្រូវបានចាត់តាំងឲ្យអមដំណើរពួកគេទៅកាន់មន្ទីរបញ្ចកោណរបស់អាមេរិកប៉ុន្តែមិនយូរប៉ុន្មានថ្មពណ៌ខ្មៅក៏បានតាក់ទាញចំណាប់អារម្មណ៍របស់ក្រុមប្រដាប់អាវុធដែលបានពួនស្ទាក់វាយប្រហារពួកគេបណ្ដាលឲ្យរថយន្តរបស់ពួកគេក្រឡាប់ក្នុងអំឡុងពេលនៃការបាញ់ប្រហារគ្នាទៅវិញទៅមកគ្រួសាររបស់ Anisha ក៏បានរត់គេចចូលទៅក្នុងព្រៃក្បែរនោះជាអកុសលជនក្បត់នៅក្នុងជួរយោធាបានបង្ហាញទីតាំងរបស់ពួកគេហើយក្រុមអ្នកវាយប្រហារក៏បានដេញតាមពួកគេចូលទៅក្នុងព្រៃដើម្បីការពារ Anisha ហើយនិងកូន Manny ក៏បានសម្រេចចិត្តបញ្ឆោតសត្រូវដោយខ្លួនឯងគាត់ក៏បានប្រាប់ឲ្យ Anisha នាំកូនរបស់ពួកគេទៅកាន់កន្លែងមានសុវត្ថិភាពហើយគាត់នឹងបញ្ឆោតក្រុមដែលកំពុងតែដេញតាមប៉ុន្តែទាហានបានលើកអាវុធឡើងទាមទារឲ្យ Manny ប្រាប់ពីការពិត Manny ក៏បានស្រែកឲ្យ Anisha ហើយនិងកូនរត់ដើម្បីការពារជីវិតរបស់ពួកគេបន្ទាប់មក Manny ក៏បានពលីជីវិតដើម្បីការពារគ្រួសាររបស់គាត់ទន្ទឹមនឹងនេះ Anisha ហើយនិងកូនក៏បានដើរចូលទៅក្នុងតំបន់មួយដែលពោពេញទៅដោយសារធាតុពណ៌ខ្មៅដ៏ចម្លែកនោះជាសំណាងល្អដោយសារតែមានថ្មពណ៌ខ្មៅនៅក្នុងដៃពួកគេបានឆ្លងកាត់ដោយសុវត្ថិភាពនៅពេលនោះពន្លឺសឆ្វាចបានលេចឡើងពាសពេញផ្ទៃមេឃទូទាំងពិភពលោកនុយក្លេអ៊ែរដែលបានបាញ់ដោយសហរដ្ឋអាមេរិកបានកំទេចយានរបស់ Alien ដោយជោគជ័យ Alien នៅគ្រប់ទីកន្លែងត្រូវបានកំទេចភ្លាមប៉ុន្តែ Casper បានដួលសន្លប់មិនដឹងខ្លួនសង្គ្រាមរបស់ Alien ហើយនិងមនុស្សបានឈានដល់ទីបញ្ចប់ហើយដំណឹងនៃជ័យជំនះនេះបានរីករាលដាលទូទាំងពិភពលោកប៉ុន្តែ Casper នៅតែមិនដឹងខ្លួនការពិនិត្យសុខភាពបានបង្ហាញពីការស្លាប់នៃកោសិកាខួរក្បាលរបស់ Casper បានក្លាយជាមនុស្សរុក្ខជាតិដោយត្រូវការជំនួយពីម៉ាស៊ីនដកដង្ហើម Trev ក៏បានប្រាប់ Jamila ឲ្យទៅស្វែងរកម្ដាយរបស់នាង Jamila បានហុចសៀវភៅគំនូររបស់ Casper ទៅឲ្យ Trev ដោយជំរុញឲ្យគាត់កុំភ្លេច Casper នៅតាមផ្លូវ Trev បានឃើញវងមនុស្សបានអបអរសាទរហើយនឹងបានវាយដំសាកសពរបស់ Alien ប៉ុន្តែគាត់មិនមានអារម្មណ៍រីករាយនោះទេនៅទូរស័ព្ទមួយគាត់ក៏បានខលទៅកាន់ទីបញ្ជាការយោធាសហរដ្ឋអាមេរិកដើម្បីស្នើសុំការដឹកជញ្ជូនទៅកាន់ទីក្រុងញូវយ៉កបន្ទាប់ពីការហោះហើរដ៏យូរទីបំផុត Trev ក៏បានទៅដល់ផ្ទះវិញប្តីប្រពន្ធទាំងពីរនាក់ដែលបានបែកគ្នាយូរក៏បានអោបគ្នាចំណែកឯគ្រូពេទ្យបានប្រកាសថា Casper បានស្លាប់ដោយសារតែរងការខូចខាតខួរក្បាលយ៉ាងធ្ងន់ធ្ងរបន្ទាប់ពីលាគ្នាគ្រូពេទ្យក៏បានដកអុកស៊ីហ្សែនចេញទន្ទឹមនឹងនោះ Jamila ក៏បានរកឃើញម្ដាយរបស់នាងនៅក្នុងមន្ទីរពេទ្យដែលបានជួបជុំគ្រួសាររបស់នាងឡើងវិញចំណែក Anisha ហើយនិងកូនក៏បានគេចផុតពីអ្នកដេញតាមពួកគេដោយជោគជ័យផងដែរដោយព្រួយបារម្ភថាកងកម្លាំងប្រដាប់អាវុធអាចនឹងត្រឡប់មកវិញនាងក៏បាននាំកូនចូលទៅសំងំលាក់ខ្លួននៅក្នុងផ្ទះមួយដើម្បីសម្រាកខណៈពេលនោះលោកក៏បានឃើញការផ្សាយព័ត៌មានមួយនៅលើទូរទស្សន៍ហើយគិតថាពួកគេគួរតែត្រឡប់ទៅកាន់ផ្ទះវិញប៉ុន្តែ Anisha បានទទូចថាពួកគេមិនអាចត្រឡប់ទៅវិញបានទេសំឡេងមួយនៅក្នុងចិត្តរបស់នាងបានព្រមាននាងថាពួកគេមិនទាន់មានសុវត្ថិភាពនោះទេ Alien អាចនឹងត្រឡប់មកវិញចំណែកលោកបានខឹងម្ដាយរបស់ខ្លួនព្រោះអី Anisha បានបោះបង់ចោលឪពុករបស់ពួកគេហើយឥឡូវនេះនាងថែមទាំងមិនព្រមត្រឡប់ទៅកាន់ផ្ទះវិញទៀតនៅថ្ងៃបន្ទាប់ Anisha ក៏បានធ្វើពិធីបុណ្យតូចមួយសម្រាប់ Manny នៅក្នុងព្រៃលោកក៏បានឈរនៅស្ងៀមនៅក្បែរនោះផងដែរបន្ទាប់ពី Anisha ហើយនិងប្អូនស្រីបានត្រឡប់ចូលទៅខាងក្នុងវិញលោកបាននៅក្បែរភ្នោឪពុករបស់ខ្លួនតែម្នាក់ឯងហើយក៏បានបោះដុំថ្មពណ៌ខ្មៅចោលទៅឆ្ងាយពន្លឺពណ៌បៃតងបានលេចឡើងនៅលើមេឃដោយនឹកឃើញពីពាក្យសម្ដីរបស់ម្ដាយលោកក៏បានប្រញាប់ទៅរើសដុំថ្មនោះត្រឡប់មកវិញហើយក៏បានឃើញសារធាតុពណ៌ខ្មៅនៅលើវាបានរមូលយឺតហាក់ដូចជាកំពុងតែបញ្ជូនសញ្ញាដល់អាថ៌កំបាំងមួយទន្ទឹមនោះ Anisha កំពុងតែដាក់កូនស្រីឲ្យគេងហើយនាងក៏មានអារម្មណ៍ថាមានអ្វីម្យ៉ាងមួយរំពេចនោះនាងក៏បានស្ទុះក្រោកអង្គុយមុខរបស់នាងពោពេញដោយភាពភ័យខ្លាច
ដោយសោកសៅចំពោះការបាត់បង់មនុស្សជាទីស្រឡាញ់របស់នាងយ៉ាម៉ាតូបានសម្រេចចិត្តព្យាបាលបេះដូងដែលរងរបួសរបស់នាងដោយចាកចេញពីស្រុកកំណើតជាមួយនឹងរបស់របររបស់ហ៊ីណាតាហើយស្វែងយល់ពីពិភពខាងក្រៅនាងបានដើរតាមទិសដៅរបស់ត្រីវិស័យប៉ុន្តែនៅតាមផ្លូវនាងក៏បានជួបជាមួយនឹងព្រះសង្ឃមួយអង្គដែលបានជួបបារីហើយនឹងពិសាស្រាមិនសមនឹងរូបជាព្រះសង្ឃឡើយព្រះសង្ឃអង្គនោះបានអញ្ជើញយ៉ាម៉ាតូទៅក្នុងវត្តដើម្បីជជែកគ្នាដោយបានបញ្យល់ថាចៅអធិការវត្តបានសគត់ដោយសារតែការអត់អាហារខណៈពេលដែលព្រះសង្ឃផ្សេងទៀតបាននិមន្តភៀសខ្លួនអស់ទៅហើយព្រះសង្ឃអង្គនោះក៏បានជ្រើសរើសយកការរីករាយនឹងជីវិតជំនួសវិញបន្ទាប់ពីបានឮរឿងរបស់យ៉ាម៉ាតូព្រះសង្ឃអង្គនោះក៏បានណែនាំឲ្យនាងបួសជាយាយជីដើម្បីបំភ្លេចអតីតកាលរបស់នាងទោះបីជាយ៉ាម៉ាតូមិនបានធ្វើតាមការណែនាំក៏ដោយក៏នៅយប់នោះនាងក៏បានដុតសម្លៀកបំពាក់របស់ហ៊ីណាតាដែលជានិមិត្តរូបនៃការដោះលែងអតីតកាលរបស់នាងហើយក៏បានជ្រើសរើសការចាប់ផ្ដើមជីវិតថ្មីនៅក្នុងព្រៃអាម៉ាហ្សូនយានអវកាសដ៏ធំសម្បើមមួយរបស់អេលៀនបានធ្លាក់យោធាបានបញ្ជូនកងកម្លាំងពិសេសទៅស៊ើបអង្កេតយានអវកាសនោះនៅខាងក្នុងទាហានក៏បានរកឃើញសារធាតុរាវដ៏ចម្លែកមួយដែលមិនដូចអ្វីដែលពួកគេធ្លាប់បានឃើញពីមុននោះទេចំណែកឯយ៉ាម៉ាតូដែលបានស្នាក់នៅវត្តក៏កំពុងតែពិនិត្យមើល laptop របស់នាងហើយក៏បានរកឃើញសញ្ញាមិនប្រក្រតីជាបន្តបន្ទាប់ដែលចេញពីផ្កាយរណបអមដោយរលកសំឡេងគួរឲ្យខ្លាចនាងក៏បានបោះចំហៀនចេញទៅខាងក្រៅហើយសម្លឹងមើលទៅឆ្ងាយច្បាស់ណាស់ព្រឹត្តិការណ៍ចម្លែកនៅមិនទាន់ចប់នៅឡើយទេរីឯ Casper ដែលគេគិតថាស្លាប់ទៅហើយនោះក៏បានភ្ញាក់ឡើងវិញនៅក្នុងបន្ទប់ដាក់សាកសពក្រោកឡើង Casper ក៏បានបើកទ្វារ Casper បានរកឃើញថាខ្លួនឯងនៅក្នុងយានអវកាសរបស់ Alien ក្នុងពេលជាមួយគ្នានោះ Trev ហើយនិងប្រពន្ធរបស់គាត់កំពុងតែរីករាយនឹងវិស្សមការដ៏សុខសាន្តនៅឯមាត់សមុទ្រ Trev ក៏បានដកសៀវភៅគំនូររបស់ Casper ចេញមកហើយក៏បានកត់សម្គាល់ឃើញទំព័រមួយដែលពោរពេញទៅដោយអក្សរចិនបន្ទាប់ពីបកប្រែរួចគាត់ក៏បានរកឃើញថាពាក្យនោះមានន័យថាផ្កាយគាត់មិនយល់ពីអត្ថន័យរបស់វានោះទេដោយត្រូវបានប្រពន្ធរបស់គាត់ហៅអ្នកទាំងពីរក៏បានឈរនៅមាត់ឆ្នេរសម្លឹងទៅជើងមេឃរំពេចនោះយានអវកាសរបស់អេលៀនដ៏ធំសម្បើមបានលេចឡើងនៅលើមេឃដែលធ្វើឲ្យពួកគេស្រឡាំងកាំងយ៉ាងខ្លាំងហើយសាច់រឿងរបស់យើងក៏បានឈានដល់ទីបញ្ចប់ផងដែររដូវកាលទី1គ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះទោះជាយ៉ាងណាអេលៀនមិនទាន់បានឈ្លានពានផែនដីពិតប្រាកដនោះទេដោយគ្រាន់តែបញ្ជូនសត្វចម្លែកមួយចំនួនហើយនឹងផ្សាយសញ្ញាចម្លែកដើម្បីធ្វើឲ្យពិភពលោកច្របូកច្របល់សិនតែប៉ុណ្ណោះបើសិនមកបងប្អូនចូលចិត្តរឿងនេះកុំភ្លេចចុច like ហើយនឹង comment ថារដូវកាលទី2នៅខាងក្រោមហើយបើសិនបើបងប្អូនចូលចិត្តច្រើន admin នឹងសម្រាយរដូវកាលទី2ជាបន្តទៀតឥឡូវនេះ admin សូមអរគុណហើយយើងនឹងជួបគ្នានៅក្នុងវីដេអូរឿងវិទ្យាសាស្ត្រនៅពេលក្រោយៗទៀត